យើងទៅរោនដែរណាយើងចែកមុខងារគ្នាព្រោះចំណាប់ឯងធ្វើជាឆ្កែរករោងដែរឯអញនេះធ្វើជាម្ចាស់ចាំរែកដែរកាលណាឆ្កែឃើញដែរត្រូវព្រោះហៅម្ចាស់ឲ្យទៅយកណាអាមិនយល់ទេចឹងបាទយល់ហើយលោកពូតែខ្ញុំបារម្ភណាស់បារម្ភព្រោះថាវាមិនធ្លាប់ខ្លាចនឹងរោនដែរបានណាពូណាអូរឿងមិនបានអត់និយាយទេនិយាយតែពីបានបើមិនបានគឺថាអញផ្ដាច់កូនភ្លាមឥឡូវតោះណែម៉ែវាមើលផ្ទះសបែកផងណាចា